ធំជ្រុលណាចឹងណាណាដកមកឲ្យទូចឲ្យទេបងប្អូនអើយនិយាយថាក្លិននឹងឈ្ងុយនិយាយថាដៃអ្នកធ្វើវិញរត់តែតំណងទៀតតែដៃអ្នកដាំស្បៃឆ្ងាញ់អត់រសជាតិដល់ឆ្ងាញ់អូយមិនតាន់ឆ្អិនផងនិយាយថាក្លិនហ្នឹងឡើងឈ្ងុយហ្មងសំខាន់ដៃអ្នកធ្វើនេះឡើងតំណងគឺមិនបានមិនតិក្រោមដៃក្រោមដៃថង ក្រោមដៃអត់ឆ្ងាញ់ អញចេះជាតិជាងហី